អ្នកចាំទីឆ្នាំរបស់ក្រុមជម្រើសជាតិ Basic ក្លាកោធីបុតខុនតសបានលើកឡើងថានឹងមិនលេងឲ្យក្រុមជម្រើសជាតិ Basic នោះទេបើស្ថិតក្រោមការគ្រប់គ្រងរបស់លោក Tedesco អ្នកចាំទីឆ្នាំធីបុតខុនតសរបស់ក្រុមបាល់ទាត់អាជីពក្នុងលីកអេស្ប៉ាញឬម៉ាឌ្រីតបានប្រកាសនៅថ្ងៃប្រហោះថារូគីនឹងមិនលេងឲ្យក្រុមជម្រើសជាតិ Basic ដែលស្ថិតក្រោមការដឹកនាំដោយគ្រូបង្វឹកបច្ចុប្បន្នលោក Domenico Tedesco ទីនោះទេនេះបើតាមប្រភព Reuters បានឲ្យដឹងនៅថ្ងៃទី23ខែសីហាឆ្នាំ2024អ្នកចាំទីខុនតសដែលត្រូវបានគេស្គាល់យ៉ាងទូលំទូលាយលើពិភពលោកជាអ្នកចាំទីល្អបំផុតបានចាក់ចែងពីក្រុមជម្រើសជាតិ Basic សម្រាប់ការប្រកួតពានរង្វាន់អឺរ៉ុប Euro 2024បន្ទាប់ពីមានចំនួនជាមួយគ្រូបង្វឹក Tedesco កាលពីឆ្នាំមុនហើយក្លាករ Concastiel បានចូលចាប់ចំនួនវិញខុនតសបានលើកឡើងនៅលើបណ្ដាញសង្គមថាខ្ញុំពិតជាមានអារម្មណ៍ថាមានឯកសិទ្ធិដែលមានកិត្តិយសក្នុងការពាក់អាវជំរឿជាតិ Basic ខ្ញុំក៏មិននឹកស្មានថាអាចលេងបានច្រើនជាង100ដងនោះដែររំលឹកផងថាអ្នកចាំទីវ័យ32ឆ្នាំខុនតសធ្លាប់បានរងរបួសជាច្រើនខែប៉ុន្តែបានជាសះស្បើយតរពេលដើម្បីជួយក្រុមរៀលម៉ាឌ្រីតប្រកួតប្រជែងឈ្នះពានរង្វាន់ Champions League កាលពីខែមិថុនាបានបន្ថែមថាសហព័ន្ធ Basic បានទទួលយកនៅគោលជំហររបស់រូគីនិងហេតផលដែលនាំទៅដល់ការសម្រេចចិត្តជំវិញស្ថានភាពបែបនេះចំពោះលោកTedesco ត្រូវបានចោទជាសំណួរថាតើមានភាពត្រឹមត្រូវសម្រាប់ការងារនេះឬអត់បន្ទាប់ពីក្រុម Basic ត្រូវបានក្រុមបារាំងទម្លាក់ចេញនៅក្នុងវគ្គ16ក្រុមនៅក្នុងពាន Euro 2024ត្បិតលោកបានចូលកាន់តួនាទីនេះកាលពីខែកុម្ភៈឆ្នាំ2023ខណៈអ្នកចាំទី Thibaut Courtois ធ្លាប់រួមចំណែកជួយក្រុមចំនួន13ឆ្នាំកន្លងមកទាំងក្នុងពានអឺរ៉ុបនិងកម្រិតពិភពលោក